ទស្សនិកជនជាទីមេត្រីកាលពីម្សិលមិញនេះក្រសួងអប់រំយុវជននិងកីឡាបានសម្រេចផ្អាកការសិក្សាទូទាំងរាជធានីភ្នំពេញនិងខេត្តកណ្ដាលសម្រាប់សាលារៀនរដ្ឋនិងសាលារៀនឯកជនទាំងអស់ការសម្រេចផ្អាកការសិក្សាជាបណ្ដោះអាសន្នក្នុងរយៈពេល2សប្ដាហ៍នេះគឺដោយសារតែកង្វះព័ត៌មានក៏ដូចជាកង្វះកិច្ចសហការរបស់អាណាព្យាបាលប្រមាណជា900នាក់ដែលមានជាប់ពាក់ព័ន្ធជាមួយនឹងករណីគណៈប្រតិភូមកពីប្រទេសហុងការីដែលបានបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាហើយបានរកឃើញថាឆ្លងនៅវីរុស COVID-19 ជុំវិញការផ្អាកដំណើរការសាលារៀនរដ្ឋនិងឯកជនទូទាំងរាជធានីភ្នំពេញនិងខេត្តកណ្ដាលក្នុងរយៈពេល2សប្ដាហ៍នេះនៅថ្ងៃនេះផ្ទាល់ខ្ញុំបាទក៏បានមកជួបសម្ភាសជាមួយនឹងសាលានៅឯចតមុខផងដែរសម្រាប់ការបិទសាលានេះផ្ទាល់លោកសូធីដែលគាត់គឺជានាយករងក្តាប់រួមផ្នែកបឋមសិក្សាគាត់ក៏បានបង្ហាញនឹងការគ្រប់គ្រងចំពោះចំណាត់ការនេះផងដែរហើយគាត់ក៏បានសំណូមពរដល់អាណាព្យាបាលក៏ដូចជាសិស្សត្រូវតែបន្តការសិក្សាជាចាំបាច់នៅក្នុងរយៈពេលនៃការផ្អាកការសិក្សា2សប្តាហ៍នេះបាទដូច្នេះសកម្មភាពទាំងអស់នោះគឺជាសកម្មភាពល្អដែលជាការទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃជំងឺ COVID-19 ទោះបីជាមានក្តីគ្មានក្តីគឺជាវិធានការចាំបាច់បំផុតដែលក្រសួងក៏ដូចជារាជរដ្ឋាភិបាលបង្ខំចិត្តត្រូវតែធ្វើបាទទន្ទឹមនឹងការបិទសាលារៀនបានមិនមែនបានន័យថាបិទការសិក្សាតែម្ដងទេគឺគាត់បានផ្អាកការសិក្សានៅសាលារៀនក៏ប៉ុន្តែសូមឲ្យកូនកូនទាំងអស់ក៏ដូចជាឪពុកម្ដាយជួយជំរុញឲ្យមានការសិក្សាតាមផ្ទះគឺការសិក្សាតាមអនឡាញដដែលចំពោះលោកគ្រូគ្រូគាត់អត់មានការឈប់ទេគឺគាត់មកបង្រៀនដើម្បីថតផ្សាយផ្ទាល់ទៅតាមអនឡាញក៏ដូចជា Facebook ក៏ដូចជា Telegram របស់សាលាអញ្ចឹងសូមឲ្យឪពុកម្ដាយសូមមេត្តាជួយជំរុញកូនឲ្យមានការសិក្សានៅផ្ទះជាប្រចាំយើងមិនអាចផ្អាកការសិក្សានៅសាលាហើយនៅផ្ទះក៏ផ្អាកទៀតដែរសម្រាប់អាណាព្យាបាលក៏ដូចជាសិស្សវិញពួកគាត់ក៏គ្រប់គ្រងចំពោះចំណាត់ការភ្លាមភ្លាមរបស់ក្រសួងអប់រំផងដែរគាត់ថាបើសិនជាការសិក្សានៅបន្តគឺពួកគាត់មានការព្រួយបារម្ភខ្លាំងសម្រាប់ការផ្អាកជាបណ្ដោះអាសន្ននេះពួកគាត់ក៏បដិញ្ញាចូលរួមជំរុញការសិក្សារបស់កូនគាត់ឲ្យបានល្អប្រសើរមិនបណ្ដែតបណ្ដោយនោះទេសំស្ាំទៅការលើកឡើងរបស់អាណាព្យាបាលពាក្យចាស់គេថាការពារប្រសើរជាងព្យាបាលបាទហើយអារឿងកូវីដហ្នឹងវារស់នៅជាមួយយើងចិត្តយើងវាអត់ស្គាល់ថាអ្នកឯងជារដ្ឋមន្ត្រីអ្នកឯងជាញោមម៉េចទេគឺវាចាំតែដូចអានោះដូចសមលន្ទោលតាមប្រាណនេះវាចាំតែចូលឆ្លងយើងហិចអញ្ចឹងបើសិនជាឆ្លងរីករាលដាលអានោះវាធ្ងន់ធ្ងរជាងអាបិទសាលាទៀតអញ្ចឹងការបិទសាលាខ្ញុំគិតថាជាការគំនិតដ៏ត្រឹមត្រូវដ៏ឆ្លៀសវៃរបស់ក្រសួងអប់រំដែលមិនទប់ស្កាត់កុំឲ្យមានការរីករាលដាលអាជំងឺនឹងបន្តទៀតហើយក្នុងនាមខ្ញុំជាតំណាងអាណាព្យាបាលនៅសាលាចាត់ធំខ្ញុំគ្មានអ្វីក្រៅពីការថ្លែងអំណរគុណចំពោះក្រសួងសុខាភិបាលក៏ដូចជាក្រសួងអប់រំដែលបានយកចិត្តទុកដាក់ចំពោះសុខុមាលភាពរបស់ប្រជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សទាំងអស់ព្រោះយើងគិតថាសិស្សានុសិស្សទាំងអស់ដូចជាទំពាំងស្នងសរសៃយើងអញ្ចឹងយើងត្រូវរក្សាទំពាំងនឹងឲ្យបានល្អក្មេងនឹងឲ្យមានសុខភាពល្អដូចថាទោះបីជាក្រសួងអប់រំបានផ្អាកការសិក្សារបស់កូននាងខ្ញុំចំនួន14ថ្ងៃមែនប៉ុន្តែខ្ញុំនឹងខិតខំបង្រៀនគេនៅផ្ទះហើយនឹងបង្រៀនគេនៅផ្ទះហើយនឹងឲ្យគេរៀនតាមអនឡាញជាមួយអ្នកគ្រូនិងលោកគ្រូពួកគាត់ដែរបានបង្រៀនពួកការផ្អាកសិក្សាយើងនឹងខិតខំរៀននៅផ្ទះរៀនតាមអនឡាញឬក៏ Zoom ព្រោះបើសារយើងខ្លាចមករៀនទៅខ្លាចឆ្លងកូនអាចទស្សនិកជនជាទីមេត្រីចង់បញ្ជាក់ផងដែរថាកាលពីម្សិលមិញនេះក្រៅពីសម្រាប់ផ្អាកនៅការសិក្សាសម្រាប់សាលារៀនរដ្ឋនិងឯកជនទូទាំងរាជធានីភ្នំពេញនិងខេត្តកណ្ដាលក្រសួងអប់រំយុវជននិងកីឡាក៏បានសម្រាប់ផ្អាកនៅសកម្មភាពកីឡាហើយក៏បានសម្រាប់ផ្អាកការចេញចូលនៅទីតាំងស្តាតអូឡាំពិកផងដែរខ្ញុំបាទប៉កំហុកធ្វើសេចក្តីរាយការណ៍ពីសាលាបឋមសិក្សាចតុមុខរាជធានីភ្នំពេញ